កូនពីណាគេនឹងស្អាតតុញរាយ៉ា អឺមានតែអាក្បាត់អាក្បាត់និយាយចឹងឲ្យយកអូនមួយណា អញយកមីអូនអាវខ្មៅព្រោះអញអាវខ្មៅដែរចែង អើបែងយកអូនអាវខ្មៅអីអញ្ចឹងអញមានតែយកអូនអាវក្រហមបាត់បើចឹងតោះទៅប្រាប់ពុកម៉ែយកជួយស្អីទៅដឹង អាតោះ យកយកយក ខ្ញុំសោះធ្វើស្អីវាណាអូយពីនេះធ្វើស្អីណា រំ TikTok ម៉ែ រំ TikTok បលឹមឡើងបានព្រេមិនតនេះការងារធ្វើក៏ទៅរំ TikTok ណ៎តែមើលចានឆ្នះនៅលង្គ អត់ចេះលៀងផងម៉ែ ងាប់ហើយពេញកំមុំអស់ហើយអត់ចេះលាងចានហើយចុះមករឿងនឹងលឺដល់អ្នកក្រៅអានេះខ្មាស់គេងាប់ហើយណែណែមីខ្នុតមីខ្សោចុះពពួកហងអត់ចេះលាងចានចឹងចុះថ្ងៃណាមួយគេចូលសួរពួកហងអានេះគិតតែម៉េច មានគិតតែម៉េចម៉ែលើកពួកខ្ញុំឲ្យគេឪម៉ែណាម៉ែលើកឲ្យគេឪ លើកឲ្យគេអាម៉េចបើសូមបីតែចានណាពួកហងអត់ចេះលាងផងម៉េចប្រុងអញលើកឲ្យគេណាឲ្យគេដៀលក្បាលអញថាកូនអញនេះវាអត់ចេះធ្វើស្អីមែន បើអញ្ចឹងឲ្យពួកខ្ញុំធ្វើមកចាំម៉ែ មានថាម៉េចចាប់ពីថ្ងៃនេះទៅពួកហងឯងត្រូវតែរៀនអាំបាយហើយនឹងលាងចានរៀនអើមក ពុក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  ហើយស្អីអាក្បាត់ហ៎ ពុកខ្ញុំចង់បានប្រពន្ធ ថាម៉េចចង់បានប្រពន្ធ បាទពុក អើហើយអញទៅស្លាញ់កូនពីណា ខ្ញុំមិនដឹងកូនណាគេផងពុកតែខ្ញុំដឹងត្រឹមថាខ្ញុំផ្ទះពណ៌ខៀវ អូកូនអ្នកទឿនអ្នករៀងអើហើយកូនអ្នកតាពីមានតតាពីហើយស្លាញ់មួយណា ខ្ញុំស្លាញ់មីអូនមួយក៏ដៃតូចតូចហើយនឹងខ្ពស់ពុក អូក្មួយសអន្តើមិនអីទេចាំពុកទៅរត់ស៊ើបសួរឲ្យក្រែងលោកកូនគេនេះទៅជពាក់វគ្គវិនជាមួយពីណា បាទពុក ម៉ែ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  ហើយធ្វើអាស្ងា ខ្ញុំចង់បានប្រពន្ធ ហាចង់បានប្រពន្ធហើយឯងស្រឡាញ់កូនណាគេ គឺគឺអញខ្ញុំអត់ស្គាល់ផង ហើយបើហើយមិនស្គាល់ឲ្យអញទៅទៅដឹងកូនណាគេឲ្យ គឺខ្ញុំស្រឡាញ់មីអូនមីអូនមួយនៅចុងភូមិផ្ទះអញ្ចឹងបោះខៀវហ៎ម៉ែ អូកូនណារៀនអ្នកទឿនតើហើយកូនគេមានតតែពីរនាក់ហើយស្រឡាញ់មួយណា ខ្ញុំស្រឡាញ់មីអូនមានរាងធំហ៎ម៉ែ ក្លិនតើអើបានចឹងមិនអីទេចាំម៉ែស៊ើបសួរឲ្យ បាទម៉ែ អូអ្នករៀងខ្ញុំមកថារត់ទៅផ្ទះអ្នកឯងឥឡូវជុំណៃល្មម ហើយអ្នកឯងទៅផ្ទះខ្ញុំមានការអី គឺអញ្ចេះណាអ្នកកូនកន្លោះខ្ញុំនេះវាឃើញកូនកំមុំអ្នកឯងហើយវាក៏ចាប់ចិត្តស្រឡាញ់ហើយខ្ញុំមករត់ស៊ើបសួរអ្នកឯងស្ដីទៅដឹងឲ្យវាហ្នឹងណា ហ៎ស្ដីដឹងកូនខ្ញុំ បាទ ហើយនេះព្រោះថាកូនកន្លោះខ្ញុំក៏ស្រឡាញ់កូនកំមុំឯងដែរ ចុំលេស្រឡាញ់ម្ដងទៅពីរអ្នកអញ្ចឹងហ្មងអ្នកលើមកហើយចុះកូនឯងស្រឡាញ់កូនខ្ញុំពីមួយណា ក្មួយស ហើយចុះអ្នកនេះដល់ ក្មួយណើត ហើយនេះពួកអ្នកឯងច្បាស់ហើយអីថាចង់ស្ដីដឹងកូនខ្ញុំឲ្យកូនពួកអ្នកឯងហ៎ ច្បាស់ហើយអ្នក តែមុននឹងខ្ញុំចូលសួរខ្ញុំសួរឯងបន្តិចថាកូនឯងនេះមានជាប់ជាពាក់វគ្គវិនជាមួយណាគេអត់ អូកូនខ្ញុំអីគឺនៅតែណេចេះគ្មានជាប់ជាពាក់វគ្គវិនជាមួយអ្នកណាទេអ្នកបាទណាយកវាឈួតសោះ ហ៎ អូខ្ញុំថាកូនខ្ញុំនេះវានៅតែណេវាមិនដែលទៅតាក់តងអ្នកណាទេអ្នក ចឹងរេអ្នកបើអញ្ចឹងចាំមើលពីខែទៀតចាំខ្ញុំនេះចូលសួរកូនអ្នកឯង ខ្ញុំក៏ដូចគ្នាណានេះ បាទបើអញ្ចឹងខ្ញុំទៅសិនណាណា ចា បាទអ្នក ម៉ែដំបងក៏ធ្វើម៉េច ជំរះទឹកចេញមួយសាសិនហើយដាក់សាប៊ូ ដាក់ច្បូហើយធ្វើមកទៀតម៉ែ ហើយលាងទៅ លៀងហើយហើយធ្វើមកទៀតម៉ែ អើកុំចោលអើអឺមីតណាប់អញឲ្យកុំចោលកុំចោលហ៎ អូយចាំម៉ែខ្ញុំកប់ចោលខ្ញុំមិនកប់ឲ្យគេកប់គេកប់អីខុសទៀត គ្រាន់តែលាងចាននោះក៏ចាំអញបរៀនលាងសាប៊ូហើយលាងជំរះមកទឹកទៀតណា ចាម៉ែមិនព្រមប្រាប់អញ្ចឹងមកប្រាប់ឲ្យគេកវែងចោលគេមិនកវែងចោល អើយអញល្ងងនោះល្ងង អញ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  វិថីឯង ភ្នុតសោះនៅគ្នាធ្វើអីហ្នឹង គឺម៉ែកំពុងបរៀនពួកខ្ញុំមកលាងចានហ្នឹងណាពុកម៉ែណាពុកម៉ែបរៀនលាងចាន ងាប់ឯងអញសុំបីតែលាងចានក៏ឲ្យម៉ែវាព្រៀនអញណាណា អូយឯងហើយអូខ្ញុំមកធ្វើស្អី គឺចេះណាឯងអ្នកលឹមហើយនឹងអ្នកនេះទេចង់ចូលស្ដីទៅដឹងកូនយើងឲ្យកូនពួកគេ ហ៎ចង់ចូលស្ដីទៅដឹងកូនយើងហើយក្រឹមមិនទៅឯងបើកូនយើងសុំបីតែចានហ្នឹងវាមិនតាន់ចេះលាងផងហ្នឹង អើដោយសារតែអញ្ចឹងហ្នឹងឯងទឹកខ្ញុំនេះហៅឯងមកពិភាក្សាហ្នឹងណាហើយសុំបីតែចានក៏វាមិនទាន់ចេះលាងបើលើកឲ្យគេខ្មាស់គេងាប់ហើយតែបើមិនលើកឲ្យក៏វាមិនកើតព្រោះថាសិតតែអ្នកចិត្តខាងឯងមិនដឹងថាត្រូវរកពីអីដោះសារជាមួយគេហ្នឹងណាឯង មែនណាឯងឯងនិយាយត្រូវអូឬមួយក៏យើងត្រូវប្រាប់គេថាកូនយើងនេះវាមិនចេះធ្វើស្អី អូយឯងកូនយើងកំមុំកំមុំអស់ហើយណាឯងទៅប្រាប់គេអញ្ចឹងឯងខ្លាចគេសើចចំអកហើយឌៀនពូជម្បោយើងទេអី មែនណាឯងឯងនិយាយត្រូវអូឯងខ្ញុំនឹកឃើញហើយចាប់ពីពេលនេះតទៅយើងបរៀនវាឲ្យចេះដាំបាយចេះលាងចានចេះធ្វើម្ហូបអូ អើបើអញ្ចឹងបរៀនវាឯងវាមិនដែរពួកយើងនេះបរៀនវាមិនចេះហីបើកាលនៅពីក្មេងយើងបរៀនវាឲ្យចេះដើរចេះអីហ្នឹង អើឯងបើចឹងតោះណែមីខ្នុតមីខ្សោអាពួកហងឯងត្រូវរៀនដាំបាយរៀនធ្វើម្ហូបព្រោះចិត្តមានគេចូលសួរហើយណា ពិតមែនហើយនៅសល់តែ2 3ខែទៀតមានកញ្ចូលសួរហើយហើយបើពួកអស់ឯងនេះមិនចេះដាំបាយធ្វើម្ហូបឲ្យពុកម៉ែឯងយកមុខទុកឯណា តុងក្រោយ មកវានិយាយអញណែណែធ្លាប់តែពូជអញគឺជាពូជអ្នកធ្វើម្ហូបបកែខាងការងារផ្ទះដល់បានក្បាលពីរនេះឯងមកស្អីក៏មិនចេះធ្វើស្អីក៏មិនចេះធ្វើចាប់ពីថ្ងៃនេះតទៅរឿងដាំបាយធ្វើម្ហូបត្រូវតែរៀនលឺអី ចាចឹងដាំបាយដំបងផុតគេដាក់អីពុកម៉ែម៉ែណាពុកម៉ែគេដាក់ទឹកមុនដាក់កមុន ហូយអញល្ងងនោះល្ងងដំបងគេលាងឆ្នាំងឲ្យស្អាតសិនបន្ទាប់មកគេដាក់អង្គ ដាក់កឲ្យធ្វើមកទៀតម៉ែ ដាក់អង្គហើយគេយកទៅលាងទឹក លាងទឹកឲ្យធ្វើមកទៀត លាងទឹកហើយគេចាក់ទឹកចូល ចាក់ទឹកចូលឲ្យធ្វើមកទៀត ចាក់ទឹកចូលហើយគេយកមកដាំ យកមកដាំឲ្យធ្វើមកទៀត យកមកដាំហើយពេលវាពុះហើយយើងចាក់ទឹកចេញ ចាក់ទឹកចេញឲ្យធ្វើមកទៀត ចាក់ទឹកចេញហើយយើងរោយភ្លើងចេញទុកតែល្ងក៏បានហើយតើអនុវត្តទៅ ចាដួងកមក អឺ អូយលើចេញមក មួយមួយចឹងមែន អើ គេដាក់កឲ្យធ្វើទៀត យកទៅលាងទឹកហ៎ ចា ហូយអញមើលតណើមួយមួយធ្មើធ្មើសាករំ TikTok មកបំរត់បាសដៃបាសជើងឡើយហ្នឹង មកខ្នុតចាក់ទឹកមក អឺ ចាក់ទឹកឲ្យលាងលាងឲ្យធ្វើមកទៀត គាត់ថាលាងហើយចាក់ទឹកចេញ អេអត់ទេលាងហើយគាត់ឲ្យចាក់ចេញហើយមិនចាក់ទឹកចូលហ៎ អឺមែនចៅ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  មកដាក់ទឹកមក អឺ តោះតោះ ហើយនៅកូន ហើយម៉ែ អើបើអញ្ចឹងដាក់ដាំមក ចាម៉ែ ហើយមិនបង្កាត់ភ្លើងផង ហឹមម៉ែបានប្រើបង្កាត់ភ្លើងណាម៉ែក្រប្រាប់ថាដាក់ដាំតើ មានកចាំងប្រាប់កូនអញ្ចឹងអាកូនកាត់ភ្លើងផង ចាពុក ខ្នុតខ្សហើយបានកតណាអ ម៉ែនេះមិនខ្ញុំខ្សក្រែងមិញអញឲ្យយកកទៅលាងហើយហើយមិនបានក ហឹមក្រែងមិញហ្នឹងម៉ែប្រាប់ពួកខ្ញុំថាពេលលាងហើយឲ្យចាក់ចោលហើយដាក់ទឹកចូលហើយហើយឥឡូវខ្ញុំចាក់អង្គចោលហើយដាក់ទឹកចូលហើយតើ អោអញអញឲ្យចាក់ទឹកចោលមិនឲ្យចាក់អង្គចោលទេអាយ៉ាស់ទ្រង់អញងាប់ហើយតើតើវល់អង្គយកទៅលាងសាថ្មី ចាស់ម៉ែប្រាប់គេមិនច្បាស់ខ្លួនឯងមកផ្ទុកគេ អូយមើលវាមើលវាមិនដឹងជាកាត់ពូជតើអាណាទេសង្ស័យតែកាត់ពូជតើអាកាចាស់ឯងហ្នឹង អេឯងរៀលដាលហ្នឹងពូខ្ញុំមិនអញ្ចឹងឯងពូឯងហ្នឹង ពូជឯងហ្នឹង ពូឯងហ្នឹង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  អើឥឡូវដាំម៉ៃចាប់ហើយអញបរៀនពួកនឹងឯងធ្វើម្ហូបសំណុកពេលគេចូលសួរអញឲ្យពួកនឹងឯងដាំម៉ៃធ្វើម្ហូប អើម្ដងនេះតាណាធ្វើខុសអញដាក់ម្នាក់មកប្រទេសអានៀប ឥឡូវគោះពងទា ចាម៉ែ អឺគោះដាក់ក្នុងផ្ទះ ចា អឺដាក់ទឹកសបកដាក់តាក្នុងមកអាក្រៅយកចេញ ចាពុកហើយធ្វើមកទៀត ដាក់ស្ករបើបញ្ចេញ ធ្វើដល់ដាក់ អឺអឺអឺដៃក៏ដាក់ម្លេះដាក់ចាំម្លេះអាណាច្រាស់កើត បងប្រាប់គេដាក់ប៉ុណ្ណាផង អូយប៉ុណ្ណឹងក៏ឲ្យឯងប្រាប់ដែរអត់ចេះលៃលោកខ្លួនឯងថាប៉ុណ្ណាឆ្ងាញ់ហីល្ងងនោះល្ងងអាមកមករៀនម្ដងទៀតពងទាហ្នឹងគោះហើយដាក់បច្ចេកបន្តិចស្ករបន្តិចអំបិលបន្តិចមក ចាម៉ែ ពុកពុកពុកឥឡូវគ្រប់ពី3ខែហើយពុកអញសំលុយបាននៅ អើពុកអញសំលុយបានខ្លះហើយ បាទពុកអញ្ចឹងពុកឯងតើតដឹងមិនសល់ខ្ញុំមក អើមក បាទពុកអឺតែប៉ុណ្ណាខ្ញុំអត់ប្រពន្ធហើយ ឯងណាថ្ងៃនេះអ្នកលឹមមកចូលសួរកូនយើងខ្ញុំស្លៀកពាក់ប៉ុណ្នេះអាមិនដែរឯង អើតែប៉ុណ្្នឹងទៅបានឯងទៅរៀបរឹកស្អីពេកសិតតែអ្នកស្រុកអ្នកភូមិឯងសោះហ្នឹងសំខាន់ខ្នុតហើយខ្សមិនដឹងថាចេះដាំបាយនៅទេ ហូយឯងវាមិនដែររៀនឡើងពី3ខែវាមិនចេះវើយខ្នុតខ្ស ចាម៉ែ អើថ្ងៃនេះគេមកចូលសួរពួកកណែងមើលទៅដាំម៉ៃធ្វើម្ហូបទៅ ចាម៉ែម៉ែឲ្យធ្វើម្ហូបអីយោ ធ្វើម្ហូបប្រចាំតកូលពួកនេះឯងហ្នឹង ចាម៉ែ មកគុណមកអ្នករាជអ្នកទឿជំរាបសួរអ្នក ជំរាបសួរពូមីង អូបាទអ្នកជំរាបសួរលើកដៃថ្វាយព្រះក្មួយមកមកអង្គុយសិនមក បាទអ្នកអ្នកអាថ្ងៃហ្នឹងណាខ្ញុំមកចូលស្ដីទៅដឹងវិសជាផ្លូវការហើយ បាទអ្នក ហើយអ្នកឯងណាប្រកបរាប់ជីប្រហែលដែរនង អ្នកអាសិតតែអ្នកស្រុកអ្នកភូមិឯងខ្ញុំនេះមិនទៅប្រកបថ្លៃទេតែ5000ទេអ្នកឯងគិតតែមិនដែរ អូ5000នេះអ្នកអូខេ បាទអ្នកបើអញ្ចឹងណាអ្នកឯងនៅចាំហូបបាយនឹងមកពេលសិនណាណាកូនសខ្នុតលើកបាយមកកូន ចាពុក អ្នកអាហូបឲ្យច្រើនច្រើនទៅណាព្រោះកូនខ្ញុំនេះធ្វើម្ហូបឆ្ងាញ់ណាស់ខ្សខ្នុតមិនបានយកតែឆ្នាំងហើយនឹងចានម្ហូបមកចឹងកូនទៅយកចានមក ចាម៉ែ នេះបើអញ្ចឹងខ្ញុំនឹងកូនអត់លាក់ពោះទេណាសុំដាក់មកតែហឹងមកតែហឹងហើយ មែនហើយពូមីង ហឹមតលាក់ពោះធ្វើអីក្មួយចិត្តខ្លាចជាកូនភាសាមិញហើយហ្នឹងឯងណាលើកម្ហូបទៅមុខខ្ញុំឌូបាយ អឺឯង ខ្សខ្នុតអាចារ្យទៅដេកចារស់ស្រួលពួកហងនេះ អ្នកអើយកូនឯងប្រកែធ្វើម្ហូបមាន មែនហើយពូមីងតោះពុកទៅផ្ទះយើងវិញ អ្នកអើយខ្ញុំមកទៅដឹងកូនឯងឯង អញមីខ្នុតមីខ្សហើយស្អីគេនេះអញខំបរៀនណាម៉ៃធ្វើម្ហូបឡើង3ខែហើយចាញ់មកចឹងហើយស្អីនេះពងទាហើយស្អីគេចំចំហ្នឹង ហឹមក្រែងម៉ែបរៀនពួកខ្ញុំថាបើជៀនបងទាឲ្យដាក់អំបិលមកកញ្ចប់ប៊ីចេងមកកញ្ចប់ស្ករមកកញ្ចប់អីអានេះមកកញ្ចប់អូយ ថារឿងពងទាទៅពងទាហើយចុះអាបាយនេះស្អីនេះហា ខ្ញុំមិនដឹងទេអានោះខ្ញុំបានខ្ញុំអ្នកមើលខ្ញុំអ្នកធ្វើម្ហូបទៅឯងវាសងហើយហ្នឹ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 ង មិនបាច់បកកាយគ្នាតែទៅពេលហ្នឹងអាណាក៏ដូចអាណាដែរយកផ្ទះខ្ញុំតាមទី អូយអាក្បាត់ឯអាក្បាត់ហើយនេះសំណាងល្អហើយតែកូនអ្នករាជនិងកូនអ្នកទឿនេះចេះបញ្ចេញធាតពិតទាន់មុនការកុំអីហើយនេះចប់ហើយឲ្យរំពឹងស្អីទៀតណាបាយក៏មិនចេះដាំម្ហូបក៏មិនចេះធ្វើស្អាតរូបរាងមែនណា បលឹមអាក្បាត់ក្រាញ់អ្នកទាំងពីរទៅទៅដឹងកូនវិរិយអីហើយមកវិញចឹង អូយអាសង្ហាអើយពូអាឈប់ទៅដឹងកូនអ្នករាជអាក្បាត់កូនពូអី មិនចឹងពូកូនវិរិយស្អាតតើអាក្បាត់ក៏វាស្រឡាញ់ ឥឡូវអញឈប់ស្រឡាញ់អាសង្ហាហើយជួយគិតអញមើលមកហូបកុំចេះធ្វើបាយកុំចេះដាំអញទុកចិត្តដល់ single ទៅបានប្រពន្ធចេះចេះអី អាក្បាត់តែសម័យហ្នឹងប្រពន្ធចេះដាំបាយធ្វើម្ហូបអីហ្នឹងពិបាករស់ណាអាមកមកអីយកទៅអើយ ហឺយអាសង្ហាបាយចង់យកយកខ្លួនឯងអាយកឯងទៅពុកទៅផ្ទះ ឲ្យតោះកូន អាក្បាត់ឯអាក្បាត់រើសនោះរើសហើយមិនយកអត់ទៅទូអញអ្នកយកក៏បានឈប់សឈប់ឈប់ពុំវិញហើយមិនដេញវាយកូនចឹងអូយគ្មានពេលបោះស្រាយជាប់ដេញវាយកូនឈប់អាមិនចេះរត់តាមមើលសិនឈប់សឈប់ខ្នុតឈប់ឈប់អើយអើយអើយ បង អីបាត់ពីណានឹងស្នាបាត់អី មែនតាឯងវារត់ទៅណាឯងក៏លឿនម្ល៉េះអឺឯងលក់ មីសាមីខ្នុតឆាប់ចេញមកភ្លាម អនចេញទៅម៉ែនឹងពុកវាយខ្ញុំខ្ញុំចេញទៅខ្ញុំក៏ចេញទៅដែរទៅចេញទៅទៅពុកនឹងម៉ែវាយខ្ញុំហើយ ពួកមានរបស់យកឆាប់ចេញមកភ្លាមអត់ចេញណាអាចគប់ម្នាក់មកក្របឆ្នាំងឡើយ អនទៅយ៉ាងណាក៏ខ្ញុំចេញដែរទៅចេញទៅនោះម៉ែនឹងពុកវាយទៀតឡើយ មីពីរនាក់ឆាប់ចេញមកភ្លាមអត់ចេញយ៉ាយកឈើរកអញរកពីរនាក់ហ្នឹងសិនចេញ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 អត់ទេអត់ទេឆាប់ចេញ អនខ្ញុំមកចាញ់ណាអនទៅរកដល់មកខ្ញុំចេញដែរ មើលឯងទៅខ្ញុំដល់មើល មីងពូកំពុងធ្វើអីហ្នឹងហើយណាគេនៅក្នុងលូហ្នឹង មានណាទៀតមានតែមីខ្សោយមីខ្នុតណា ហ៎អូនសនុតហើយមិននៅក្នុងលូចឹងមីង គឺពូឯងនឹងមីងដេញដៃពួកវា ដេញវាយហើយដេញវាយ នេះនេះក្មេងមើលស្នាដៃវាណាមើលមកពី10បាយ ហើយមិនបានចាំអើខាបើជ្រុលជាអញ្ចឹងអីពូលែងលាក់លែងអីអាបើជ្រុលជាខ្មាស់គេខ្មាស់គេវាណាណៃមើលនេះនេះអារឿងបាយរឿងទឹកណាពូខំបរៀនវាឡើង3ខែណាហើយមើលលទ្ធផលចេញមកឡើងដូចអាចអញ្ចឹងចឹងអីអាណាមិនដេញវាយពូឯងឆាប់ចេញមកភ្លាមឆាប់ចេញមកឆាប់ចេញមកអឺអញ្ចឹងតើបានអាក្បាត់ឲ្យនឹងពូលើមរត់មកវិញឡើងលឿនខ្មាញ់តែយ៉ាងណាក៏ពូមីងមិនគួរប្រាំអំពើហឹង្សាដែរនិយាយគ្នាតាមសម្រួលទៅ អូយមីងកុំចង់ដៃក្មួយតែមីងវាទប់ចិត្តវាមិនជាប់ មីពីរនេះឆាប់ចេញមកភ្លាមអត់ទេអត់ទេអត់ចេញមកលឿនចេញមកលឿនចេញមកលឿនលឿនចេញមកមកទៅផ្ទះ លឿន ហើយអញ្ចឹងចឹងអីអញលែងចូលសួរទៅប្រាប់ម៉ែសិនម៉ែខ្ញុំលែងចង់បានប្រពន្ធហើយ ហើយវិថីឯងម៉ែមិនសុកសុកលេងចង់បានប្រពន្ធ ម៉ែមិនឲ្យខ្ញុំមិនចង់បានប្រពន្ធមិនបើកូនមីទឿពូរាជហ្នឹងកំនឹមកើតផងហ្នឹងសំបីតែបាយម្ហូបក៏មិនចេះធ្វើ អាប់សងាហើយនិយាយមានកលែង ខ្ញុំនិយាយមែនណាម៉ែមុនហ្នឹងខ្ញុំជួបមីទឿនឹងពូរាជក៏ដេញវាយកូនរត់ចែកជើងគ្នាញ៉ៃហើយរត់ចូលលូទៀតហ៎ អឺសំណាងល្អយដាក់តបានការតទៅផ្ទះកូនឃើញទេមីខ្សោយមីខ្នុតឥឡូវគ្មានណាចូលស៊ូពោះថ្ងៃទៀតទេ បាត់មែនហើយគឺដោយសារពួកវានេះអត់កំណើតស្អីក៏មិនចេះធ្វើស្អីក៏មិនចេះធ្វើឥឡូវនឹងងាប់នៅផ្ទះហ្នឹងហើយគ្មានអាណាចូលស្រីត្រឹងទៀតទេ ចា ហើយប្រាប់ហើយចាប់ពីថ្ងៃនេះតទៅអត់មានធ្វើច្រឹងចឹងទេណាអត់មានចានឆ្នាំងក៏មិនចេះលាងបាយក៏មិនចេះដាំហូបក៏មិនចេះធ្វើអីវើយ ចា អត់មានចានទៅមកទេទៅទៅលេងចានហើយឆ្នាំ ចា ឯងណាឥឡូវអារឿងកូនយើងអត់ចេះលាងចានលាងឆ្នាំងដាំម៉ែធ្វើម្ហូបហ្នឹងល្បីពីពេញហ្នឹងហើយហើយយើងនេះយកមកទៅទុកឯណា អូយឯងកុំនិយាយដល់រឿងហ្នឹងតែនិយាយដល់រឿងហ្នឹងខ្ញុំនេះវាខ្មាស់គេបដ ாய் ណាមានកូនស្រីម៉ាក់ម៉ាក់ហ្នឹងអី ហេខ្សោយលីចាំហ៎ ដាក់សាប៊ូអី ហេមែនទេ ចំឯងលឺមាត់ពួកវាផ្ដាច់គ្នារឿងលាងចានទៅមើលតិចមើល អើឯង ក្លឹបធ្វើម៉េចអងអញអត់ដឹងដែរ អត់ដឹងធ្វើម៉េចផងរមមកតោះ អូអូ យកឈប់ខ្លួនក្រែងឲ្យលាងចាននេះមិនបានរាប់ចឹងហា អត់ដឹងលៀងមិនផង អត់ដឹងលាងមិនក្រែងម៉ែឯងនេះព្រាឡើង3ខែដែរ លិចលិចអស់ហើយចាំតា ហុយមីខ្សក់មីផ្លត់ ហើយមួយថ្ងៃមួយថ្ងៃអូឃើញតាសាំងឡើងថ្លៃហើយអាមាសហ្នឹងក៏ឡើងថ្លៃហើយអាគុយហ្នឹងវាឡើងថ្លៃស្អីគេដែរហើយអញនឹងរកស៊ីស្អីទេបៃបកសាំងក៏អញមិនមានហើយមាសក៏អញមិនមានហើយអាគុយហ្នឹងទៅតែអញមិនមានទៀតហើយអេមកកាក់ស្តៀងផ្លែគុយដែរតើបៃដល់ផ្លែមកកាក់អញក្រោយផ្ទះសិនហូមកកាក់អញខ្លាពេញដើមបៃហើយដូចគុយឲ្យបែបបាត់តោះតែមកកាក់ពណ៌ខៀវហើយគុយពណ៌លឿងហើយធ្វើម៉េចឲ្យដូចគុយ100%បៃ អូហូនឹកឃើញហើយ តែប៉ុណ្ណេះដូចគុយ100%បានអញព្រោះតដាលក់សិន ញ៉ាំមកថាផ្អែមផ្លែផ្អែម ជុំយាយមកគេហូបគុយទៅនួងដល់កវិញដល់ដូរផ្លែគុយទៀតហើយឃ្លានហ្មងណាចង់ស្រក់ទឹកមាត់រកកំងសិនគុយ1គីឡូប្រហែលវិញងាប់ហើយ1គីឡូ110,000ហើយបើថ្លៃយ៉ាងហ្នឹងអាណាមានលុយទិញស្អី ណែទិញគុយអត់ អញលក់គុយហើយណៃមកគុយមកពីណាលក់ង មកកាក់បាញ់ឆ្នាំហ្នឹងណាណែអូអូអូគុយនេះខ្ញុំខ្ញុំកំងមកពីសៀមរាប កំងមកពីសៀមរាប បាទណែ ហើយគុយណៃមិនគឺទុយទុយម៉េច អូអាគុយនេះវាចង់ដៃបើវាផ្លែតូចតូចអញ្ចឹងហ៎ហើយមុនហ្នឹងខ្ញុំលើថាណែចង់ហូបគុយអី បាទនេះប៉ុន្តែខ្ញុំមកគ្មានលុយទិញទេបើគុយថ្លៃយ៉ាងហ្នឹងដៃមើល1គីឡូ110,000 អីហើយលក់គុយអីក៏ថ្លៃម្ល៉េះបើគុយខ្ញុំវិញលក់1គីឡូតែ80000ទេ ណៃលក់1គីឡូ80000មែនកលេបើថាលក់1គីឡូ80000ខ្ញុំទិញព្រោះថាមនុស្សនេះកំពុងតែឃ្លានគុយផង 1គីឡូ80000មែនតើណែ បាទអញ្ចឹងខ្ញុំយកអានេះ បាទណែ តែគុយណៃឯងមុនទិញភ្លក់បានណាស់ណា អេភ្លក់បានហើយនេះតាភ្លក់1គីឡូ200,000 អេវាមិនដែរនេះលក់មិនឲ្យគេភ្លក់បាត់ឲ្យភ្លក់ខ្ញុំមកទិញ អេមានរបស់ថោកខ្ញុំលក់ដល់ផ្ទះអត់តែមិនតែអត់ទៅគាត់ទៅលក់ឲ្យអ្នកផ្សេងក៏បាន អេជប់នេះខ្ញុំទិញហើយទាំងអស់ហ្នឹងអស់ម៉ានណា ទាំងអស់ហ្នឹងកន្លះគីឡូ40000នាក់ ណែនេះ បាទណែនេះគឺតើអានឹងឈួតមែនណាចុះមកកាក់បានឆ្នាំទៅលក់អីវាក៏វាជឿថាគុយដែរអាចជឿថាគុយមកជុំទេងុំមកកាក់ប៉ុណ្ណឹងវាជឿថាកន្លះគីឡូដែរមកអត់ដណ្ដើម អេតែមើលទៅអុយនេះមិនសមកន្លះគីឡូយកជីថ្លឹងមើលអូបានតែមួយខាំកន្លះហ្នឹងអាក្បាត់កុហកអញថាកន្លះគីឡូតែមិនអីសំខាន់ឲ្យតែបានគុយស៊ីមិនគុយនេះហែលបានចឹងអេទីអាក្បាត់វាយកគុយខ្ចីបាញ់ថ្នាំខ្ញុំលួចអញអូមកកាហ្នឹងអាងាប់ក្បាត់បោកអញហើយចាំមើល ហើយដល់រដូវគុយទៀតហ่ะឃ្លានគុយហ៎វ៉ៃតែគុយនេះវាថ្លៃពេករត់ទៅលុយទិញបានអាថ្លៃមិនជុំទេមុំនៅខេត្តឯងអត់មានលក់ទេណាមានតែនៅសៀមរាបនៅភ្នំពេញអីណោះអាណាឈ្នះជាឡានទៅទិញហ៎ គុយអើយគុយគុយអើយគុយអ្នករាជទិញគុយអត់អ្នក អ្នកក្បាត់អ្នកឯងលក់គុយហើយអ្នកឯងបានគុយមកណាលក់ហ្នឹងហ៎ អូគុយខ្ញុំដាំក្រៅផ្ទះហ្នឹងណាអ្នក ហាតែខ្ញុំទុកទៀតអ្នកឯងរត់ដងដូចដែរឃើញដើមគុយផង អាដាមគុយហ្នឹងដូចដាំកាក់អញ្ចឹងអ្នក ហា អូគុយខ្ញុំដាំពីអាចកំបាំងឥឡូវអ្នកឯងទិញអត់ ហើយអ្នកឯងលក់1គីឡូប៉ុន្មាន បើខ្ញុំឃើញគេលក់តាមអនឡាញគេលក់1គីឡូ110,000តែគុយខ្ញុំនេះលក់1គីឡូតាម80,000ទេអ្នក 1គីឡូ80000តែគុយអ្នកឯងប៉ិនប៉ិនពងឆ្កែហ្នឹងលក់ថ្លៃម្ល៉េះលក់1គីឡូ50000បានហើយ អេនេះគុយខ្ញុំតូចមែនតែតាន់អត់មានប្រហោងក្នុងទេណាអ្នក ហាចុះគុយម៉ាណាប្រហោងមើលលូបានហើយគុយអ្នកឯងថ្លៃតូចតូចចឹងលក់តែ50000បានហើយ អើយអ្នកឯងនេះបន្តថ្លៃជាងស្រីទៀតមិនអីទេ50000ក៏50000នោះបងចឹងនេះអ្នកគុយ ហើយគុយអ្នកឯងប្រហែលហ្នឹង 1គីឡូនេះ គុយ1គីឡូចដូនជីតាអ្នកឯងប៉ុណ្ណឹង អូមកខាំខ្ញុំច្រឡំមាត់ហ្នឹងណាអ្នកអ្នកបងចឹងខ្ញុំសុំលុយ ឈប់សិនអ្នកមុនខ្ញុំឲ្យលុយខ្ញុំសុំភ្លក់គុយអ្នកឯងម៉ាត់សិន អេនេះគុយខ្ញុំភ្លក់បានទេ ហើយមិនភ្លក់បាន ណែចង់ដឹងថាម៉េចមកភ្លក់បានមែនទេដោយសារតែហ្នឹងមិនមែនផ្លែគុយទេហ្នឹងគឺជាផ្លែម្កាក់បាញ់ថ្នាំ ហ៎មកកាបាញ់ថ្នាំ ណែអ្នកសង្ហាអ្នកនិយាយស្អីហ្នឹងមកកាបាញ់ថ្នាំស្អីអានេះគុយហ៎ គុយអាចអ្នករាជណែកុំជឿថាណាគឺជាផ្លែគុយខ្ញុំតៃរួចហើយម្កាក់សុត អេអ្នករាជតែឯងកុំជឿអាត្នោតហ្នឹងគុយខ្ញុំមកពីឆ្ងាញ់ទៅបេះមកពីដើមស្រស់ស្រស់ផ្អែមមុតដូចរយ៉ាអញ្ចឹងហើយមុនហ្នឹងខ្ញុំក៏បានលក់អាត្នោតហ្នឹងដែរ អេអាក្បាត់សើថាបានលក់អញមុនណាលក់អញច្បាស់ណា1គីឡូ80000 អេ1គីឡូ80000ចេញមកពីតាណាទៀតហើយអញលក់1គីឡូតែ50000តើបើមិនជឿសូអ្នករាជដឹងវាទៅទិញគុយយ៉ាងណាផងមកចោតអញ អ្នករាជវាលក់អញហើយ1គីឡូ50000មែនកៃ ហ្នឹងហើយអ្នកសង្ស័យតើអ្នកឯងច្រឡំទៅដឹងអី អេច្រឡំស្អីនេះបានឯងមិនជឿសាកខំភ្លក់មើល អេនេះកំដរអាភ្លក់តើឯងភ្លក់ទៅឆ្ងាញ់ហ្នឹងអនុតាមទីតិចឥឡូវហើយ មែនតើអ្នកមិនចឹងណាលុយណែអ្នក បាទអ្នក អញយកទៅស៊ីផ្ទះអញ អឺអញខំប្រាប់ឲ្យមិនជឿ ប្រាប់គេអត់ជឿ អាងាប់ តែប៉ុណ្ណេះដឹងឆ្ងាញ់មាត់ហើយអើយមកកាក់មែនមកងាប់បោកអញអញនេះខំតអត់ជឿអ្នកសង្ហាចាំមើលឯង គុយអើយកុយមកកាក់បាញ់ឆ្នាំអើយមកមកចង្រៃនេះបៃគុយអើយកុយ អ្នកក្បាត់អ្នកលក់គុយមែនណា បាទអ្នក ហើយអ្នកបានគុយមកពីណាលក់ អូគុយខ្ញុំដាំក្រៅផ្ទះហ្នឹងណាអ្នក តាមក្រៅផ្ទះហើយគុយអ្នកមកលក់ម៉ែហ្នឹង អូ1គីឡូ80000អ្នក 1គីឡូ80000ឯងក៏ថ្លៃម្ល៉េះអ្នក អេ1គីឡូ80000ថ្លៃស្អីនេះបើខ្ញុំឃើញគីឡូតាមអនឡាញ1គីឡូ90000 100000 110,000អីណៅហើយគុយគ្មានស្រស់ស្រស់ទេតែគុយខ្ញុំនេះបាញ់ឆ្នាំស្រស់ស្រស់ ហ៎ អូបាញ់មកពីដើមស្រស់ស្រស់ ខ្ញុំឃើញគីឡូតាមអនឡាញតែ1គីឡូ40000ហ្នឹងហើយផ្លែឡើងធំធំមកមិនទុចញិចដូចបងឯងអញ្ចឹងទេទៅអ្នកលក់1គីឡូ40000ដូចគេដែរចាំមកខ្ញុំកំងតាមអនឡាញវាយកក្រមស៊ី ហើយទៅ40000ក៏40000ហ្នឹងណាអ្នក អេថប់អ្នកកុំតិចគុយវា អេនេះនេះហើយតែឯងអូខ្ញុំយកឡាយមុនហ្នឹងខ្ញុំយកគុយទៅលក់ឲ្យឯងហើយឯងអត់ទិញឥឡូវថ្លៃក្រោយចង់មកទិញមែនទេខ្ញុំអត់លក់ឲ្យទេ មកថោងប៉ិនធ្វើពើណោះមុនហ្នឹងឯងយកទៅលក់អញ1គីឡូ50000ណាអ្នកតុយនេះមិនមែនគុយទេមកកាក់បាញ់ថ្នាំ មកកាក់បាញ់ថ្នាំ ហេអ្នកតុយកុំជឿអាស័យគេហ្នឹងខ្ញុំលក់1គីឡូ40000ហើយវាទិញ1គីឡូ50000ដឹងទិញបានណាផងគេតែមកចោទប្រកាន់ខ្ញុំ អឺមែនតើអ្នកនេះអ្នកកុំចេះចាត់ប្រកាន់គេ អ្នកចោតប្រកាន់ស្អីខ្ញុំនិយាយមែនណាអាមកកាក់បាញ់ថ្នាំហ្នឹងណាមុនដំបូងវាយកទៅលក់ឲ្យអ្នកសង្ហាបន្ទាប់មកវាយកមកលក់ឲ្យខ្ញុំហើយអ្នកសង្ហាមកប្រាប់ខ្ញុំថាហ្នឹងណាគឺជាមកកាក់បាញ់ថ្នាំតែខ្ញុំនេះអត់ជឿអ្នកសង្ហាទេសុកចិត្តជឿវាតែមានអីមកកាក់បាញ់ថ្នាំមែនអ្នកអាណាគឺជាមកកាក់បាញ់ថ្នាំអ្នកជឿវា អេអ្នកតុយកុំជឿតែនេះអ្នកនេះនិយាយចឹងព្រោះអត់ចង់ឲ្យអ្នកឯងទិញគុយខ្ញុំបែរតែអ្នកឯងអត់ទិញគុយខ្ញុំគាត់នឹងទិញយកភ្លាម អ្នកក្បាត់ជ្រុលពេកទេណាឲ្យមកកាក់បាញ់ថ្នាំ អេ ខ្ញុំ អ្នកឃើញអត់ចង់ត្រាំយកហ្នឹងចង់ត្រាំយកហ្នឹង អ្នកនេះកុំសង្ឃឹមតែយកបានណោះគុយនេះខ្ញុំយកអ្នកក្បាត់អស់ប្រហែល ឲ្យខ្ញុំ120,000មកនេះ អ្នក គេអត់ជឿ អ្នករាជកុំសង្ឃឹមថាស្ដាប់របស់អញបានណោះមកកាក់បាញ់ថ្នាំមែន ម៉េចអ្នកឯងជឿខ្ញុំនៅ ជឿឯនេះ ពួកណែឯងអាគេប្រាប់តាំងពីដំបូងមិនជឿទេដល់ពេលអាបានអស់លុយអញ្ចឹងហើយមិនជឿ ចំណាដឹងអ្នកបើអ្នកក្បាត់និយាយចឹង មិនដែរខាត់លុយទាំងអស់គ្នាតែមកកាក់បាច់ថ្នាំមកស៊ី អ្នកក្បាត់ចាំមើលខ្ញុំនឹងសងសឹកឯង អ្នកតយឈប់អ្នកឯងក៏សងសឹកអ្នកក្បាត់ណាក៏គ្មានប្រយោជន៍ស្អីដែរពេលដែលទៅដល់អ្នកក្បាត់ហ្នឹងធ្វើអត់ដឹងខ្យល់អីចឹង សាក់ដល់ខ្ញុំខ្ញុំខ្ញុំគេឲ្យវិញគៀបហ្នឹង អ្នកតយអ្នកតយ ហើយមានអ្នកភូមិល្ងងណាស្រួលបោកឆៃម៉ៃអាសេចក្តីបំណងរបស់អាក្បាត់ណាកើតជាតិអាណាសូមឲ្យជួបអ្នកភូមិល្ងងល្ងងចឹងទៀតអា អ្នកក្បាត់មិនបានឯងលក់មកកាក់បាញ់សាំខ្ញុំឲ្យថាគួយយើងហ่า អេខ្ញុំលក់ឲ្យអ្នកឯងតាំងពីអង្កាលអេអ្នកចាថាយខ្ញុំដប់ចាំមួយថ្ងៃឯងមានមកទីក្រោយណា អ្នកក្បាត់ប៉ិនធ្វើពើណោះមុនហ្នឹងខ្ញុំក៏នៅក្នុងដែរ អេអ្នកនៅក្នុងស្អីធ្វើពើស្អីនៅនប់ចាំមួយថ្ងៃឯងមិនដឹងគេកៅផង អ្នកក្បាត់ប៉ិនធ្វើពើណោះក្រុមបាត់ទៅ អេនេះអាមនេះមិនដឹងស្អីផងបបាយហ្នឹងមិនដឹងស្អីលើកគុកឥឡូវហើយ អីអ្នកក្បាត់ស្រាថាមិនដឹងហើយមុនណាណៃលក់មកកាបាញ់ថ្នាំឲ្យពួកខ្ញុំហើយថាផ្លែគុយប្រយ័ត្នពួកខ្ញុំប្រឹងបលីដែរ ម្ដងនេះឯណាផតាងឯណាសាស្អីថានេះជារបស់ខ្ញុំ អ្នកទុកសិនតែឯងតែយើង ចាញ់គម្រាមអញពួកអាល្ងងមានល្ងង ខ្ញុំក្តៅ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 ចិត្តជាមួយនឹងអ្នកក្បាត់នឹងដល់កហើយ ខ្ញុំមកដូចតែគ្នានឹងនេះ ខ្ញុំមកក្តៅដល់ពួកឯងទៀតហ៎ នេះបើអ្នកក្បាត់ហ្នឹងបកកាយធ្វើពើហើយបកកាយលេងល្បិចដាក់ពួកយើងពួកយើងលេងល្បិចដាក់វិញញោ លេល្បីស្អីនេះ ល្បិចល្អ សាំងកំពុងតឡើងថ្លៃហើយយើងយកសាំងនេះលាយជាមួយទឹកយកទៅលក់ឲ្យអ្នកក្បាត់មិនដែរនេះខ្ញុំឆ្លាតទេ ឆ្លាតតាអ្នក ទី1បានលុយទី2បានខូចម៉ូតូវាព្រួយមួយបានបានសัตว์ពីរ អីចំម៉ូតូអញអស់សាំងអាលីងហើយបានអីចៅ អ្នកក្បាត់ម៉ូតូអស់សាំងមែនបើអស់សាំងទិញសាំងខ្ញុំមក តែសង្ហាហើយណៃបើកអាជីវកម្មលក់សាំងតាំងពីកាល ខ្ញុំទៅបើកថ្ងៃហ្នឹងនេះហើយកន្លែងខ្ញុំមាន delivery ដឹកសាំងឲ្យភ្ញៀវទៀតហ៎សេវាកម្មអារហន្តមានរហាមដឹកលឿនតន់ចិត្តហើយណៃទិញសាំងនេះអត់ ហើយចុះអ្នកឯងលក់ប្រហែលព្រោះថាឥឡូវសាំងពងឡើងថ្លៃ ខ្ញុំមកទៅតបើកលក់ដបងចឹងខ្ញុំលក់ឲ្យធូរថ្លៃនេះកន្លែងគេលក់5 6000ចំណែកខ្ញុំមកលក់តែ4000ទេ បាទនេះបាទអញ្ចឹងសាំងមួយលីត្រហ្នឹងខ្ញុំយក បាននេះណៃសាំងនេះ បាទបាទចឹងនេះលុយនេះ5000ហ្នឹងមិនអាប់ទេ បាននេះជូនពរឲ្យម៉ូតូឆាប់ខូចអូជូនពរឲ្យសុវត្ថិភាពល្អ អេចឹងសង្ហាមិនគាត់ចេះអីសាំងហ្នឹងមិនចឹងអា1000នេះអា1000នោះដូចលេខតាអេប្រាប់អញក៏ច្រើនពេកហ្នឹងបែអត់មិនដេកអត់ឆេះចាតិចអាកបាញ់ហ្នឹងលក់សាំងលេទឹកអញមែនអូទៅមកនៅមើលអឺសាំងលេទឹកមែនចាំមើលណាអ្នកសង្ហាវ៉ាអ្នកសង្ហា ស្អីគេអ្នកក្បាត់ អ្នកឲ្យយកសាំងលេទឹកយកទៅលក់ខ្ញុំមែនទេ អេខ្ញុំយកសាំងទៅលក់ឲ្យតែវិញកាល លក់មិនដឹងហ៎ អេចែថៃនេះខ្ញុំអត់នប់ចាំថ្ងៃអីខ្ញុំអត់ដឹងអីខ្ញុំអត់ដឹងអីទេ យកសង្ហា អេណៃសាប់ឲ្យខ្ញុំខ្ញុំប្តឹងពលាចាំណៃលុនហ្នឹងមិនដែរពេលដែលគេយកស្ទាយខ្លួនឯងមកប្រើជួយចុកចាប់ទេ មកមកអាងាប់ អាសង្ហាធ្វើសង្ហា អូយបានពុកហៅធ្វើអី ណែតូនជាប់ចៅថ្ងៃហ្នឹងអត់មានស្អីស៊ីទេ ប្រើទៀតហើយហើយចុះពុកឯងមិនកំតោខ្លួនឯង គឺអានេះវ៉ៃអញញ៉ៅហែងឬក៏អញញ៉ៅអញ ប្រកាសជាអូអញអូខ្ញុំនឹងហើយ អើបើអញញ៉ៅហែងណាពេលអញប្រើស្អីត្រូវធ្វើតាមហ្នឹងណែយកតូនជាប់ចៅ ដងហើយទុកយកចាំតៃ អើ អូយធុញណាប្រើនោះប្រើអឺគ្មានខ្ចៅអីមួយទេអាសង្ហាតែធ្វើអីហ្នឹងជួអាចអឺជួអាចអីអាចឃើញឯងចត់ខ្ចៅហ្នឹងអើបើឯងឃើញអីឯងសួរថៃទៀតយីអានេះវ៉ៃអើហើយឯងបើកខ្ចៅណាអូខ្ចៅអញអត់បានផងបានតែខ្ចងអឺហើយឯងយកខ្ចងដែរហឹមយកតើហើយឯងអត់យកអីចុះអត់ផងអូអញប្រាប់ឲ្យយកតែខ្ចៅអឺខ្ចងឡើងពីរអេអាខ្នាងតែយកខ្ចងអត់អញបានខ្ចងឡើងពីរហឹមយកតើ ចុំអានេះល្ងងមកតែបានខ្យងអញមក អើណែអឺកពើពពណាណីអាខ្នាងអាយុអត់អឺ អាសង្ហាអានេះមិនកពើណាអានឹងបកា ព្រោះគាខ្មោចអានេះអត់ស្គាល់បកាអត់ស្គាល់កពើផងហ្នឹងអានេះកពើធំអូវាអញសាំមកចូលតាអញ្ចឹងគឺបែងចោលមកទៅ អីជុំ ហើយពីថៃ បែងយកអញយក ហើយយកដែរ អើ បើអញវិញអត់ហ៊ានយកទេព្រោះអូអញឲ្យរត់តែខ្ចៅអញខ្លាចខុសពាក្យគាត់វាយ អើបើខ្លាចគាត់វាយឲ្យមកអញមកតែជាប់ទៀតទៅបើបានអញចឹងចឹងឲ្យអញអើ អឺមួយទៀតអីអាមុនអូអានេះប្រកាសជាម៉ែវាអីជុំយោយកពើនេះធំធំចុយម៉ៃអាស្ដាយអូអញអត់ឲ្យយកណាអឺចូលទៀតអីម្ដងនេះឡើង4អានេះបែបជាដូចជាតាម៉ាកងវានេះមកខ្ទេចមកឲ្យដាក់ធំអញឲ្យ អឺ អូយអញចូលដល់បានខ្ចៅសោះតិចទៅវិញអូអញវាយយោ អាសង្ហាឥឡូវចេះ អាខ្ចៅនេះឯងយកដើម្បីកុំឲ្យឪឯងវាយចំណែកអាឪកពឹសម៉ែកពឹសចដូនចតាកពឹសនេះទៅឲ្យអញ អញ្ចឹងក៏បានដែរមកតាមមក នេះ អើឥឡូវមកដល់ត្រឹមហ្នឹងហើយពួកយើងប្របីផ្លូវគ្នាចាំថ្ងៃស្អែកពួកយើងមករកជុំគ្នាទៀត អើ អេហើយចាសង្ហាវាទៅរកចៅអីក៏យូរខ្លាំងម្ល៉េះទៅឡើងចង់4ម៉ោងហើយអាខ្នាងតើអាខ្នាង បាទពូ ហើយមកពីរកចៅមានឃើញកូនពូអត់ អូឃើញតើពូ អាខ្នាងហើយបានពគាមកពីណាច្រាំម្ល៉េះក្រែងទៅរកចៅវិញមិនបានពគាអញ្ចឹង អូពូតាមពិតទៅអាបកានេះអាសង្ហាវាអញ្ជាត់បានទេវាថាមេកពឹសហើយវាអត់ហ៊ានយកទេវាខ្លាចប្រឯងវាយព្រោះប្រឯងប្រាប់ថាឲ្យយកតែខ្ចៅអញ្ចឹងហើយវាឲ្យខ្ញុំមក អូម៉ាងាប់អីក៏ល្ងងម្ល៉េះអាសង្ហាហើយចាំមើល អត់ពុកទៅណាបាត់ហើយ អាសង្ហាអាល្ងងដល់ចិត្ត អីគេពុកមិនបានមកដល់ចេះខ្ញុំយកចេះខ្ញុំយកអញ្ចឹង ហើយបានពគាមិនបណ្ដោយគេអស់ហ่ะអាល្ងង អូពុកចង់និយាយពីរឿងមេកពឹសហ្នឹងណាអើចុះក្រែងពុកប្រាប់ខ្ញុំថាឲ្យខ្ញុំយកតែខ្ចៅហីនេះខ្ចៅហីពុកឯងឃើញអត់នេះឡើងច្រើន អើច្រាស់ខ្ចៅហ្នឹងទៅបានពគាឲ្យគេអស់ហើយមកច្រាស់ខ្ចៅ គាត់អ្នកប្រាប់គេខ្លួនឯងសោះមកតោះគេ ឥឡូវចាំស្ដាប់អញពេលទៅជាត់ថ្ងៃក្រោយឲ្យតែចូលស្អីយកទាំងអស់លើកលែងតែដុំអាច បាទពុកម្ដងហ្នឹងណាពុកប្រាប់ថាឲ្យតែជាត់ចូលអីយកនៅទាំងអស់លើកលែងតែដុំអាចជំរឿតែជាត់ចូលអីអញយកនៅមើលគាត់ថាអញជាអត់ចូលនេះយកចាំមើលមើលខទៀតអត់អូកាពីងថ្នោតយកស្អីក៏ដោយឲ្យតែចូលអញយកទាំងអស់អូចូលកាពីងថ្នោតទៀត តែប៉ុណ្ណេះថ្ងៃហ្នឹងដឹងតែឆ្ងាញ់មាត់ហើយ ម៉ែពុក អីថ្ងៃនេះលឿននេះកូន មិនឲ្យលឿនហ្មងបើពុកប្រាប់ថាចូលអីយកហ្នឹងអញ្ចឹងឲ្យខ្ញុំប្រមូលយកប្រមូលយក ចុយណាកូន នេះ អាអាអាសង្ហាហេឲ្យយកនឹងមកទៅស្អី ចុកចុកក្រែងពុកអញនិយាយថាដោយអីយកហ្នឹងហីខ្ញុំយកតាមពុកអញ5 អើយអាសង្ហាអញទ្រាំមិនបានទេអើយងាប់ អូយ អើអាសង្ហាប្រឹងឡើងកូនកុំឲ្យចាញ់កូនអ្នកគ្នា បាទម៉ែខ្ញុំមិនឲ្យចាញ់អាកភៈកូននេះទេព្រោះខ្ញុំសល់បំផុតណាគេមើលងាយគ្រួសារយើងម៉ែនិយាយអញ្ចឹងខ្ញុំឮថាគ្រួសារនេះគឺជាគ្រួសារជើងឯកបដាល់ប្រចាំភូមិមានអីម៉ែ អាកូនអូគេកណ្ដាប់ដាល់ម៉ែគេកណ្ដាប់ដាល់តាគេកណ្ដាប់ដាល់យាយគេកណ្ដាប់ដាល់ដែរកូន អញ្ចឹងបានន័យថាគ្រួសារគេជាអ្នកបដាល់បពូជអញ្ចឹងតើបានមិនិតក្អេងក្អាងណាស់តែមិនអីម៉ែខ្ញុំនឹងខំប្រឹងហាត់បដាល់ដើម្បីយកឈ្នះអភៈបានហើយធ្វើឲ្យគ្រួសារយើងនេះឲ្យទៅជាជើងឯកបដាល់ចំនួនក្រោយ អើប្រឹងទៅកូនកុំឲ្យម៉ែនេះខកបំណង បាទម៉ែខ្ញុំមិនធ្វើឲ្យម៉ែខំណងទេ អើបើអញ្ចឹងម៉ែទៅផ្សះសិនទេណា បាទ កូនអញកំហាត់បដាប៉ុណ្្នឹងដែរប្រកាសយកឈ្នះកូនអ្នកគ្នាបានជាមិនខានជំរឿអ្នកនេះតកូនអញខំទៅជាអ្នកបដាប្រចាំភពហើយអញនឹងជន់អ្នកគ្នាអីកប់ដែរជាមិនខាន អ្នកម៉ៅតើនិយាយស្អីហ្នឹង ចង់និយាយអីខ្ញុំនិយាយរឿងកូនខ្ញុំនេះខំប្រឹងហាត់បដាហ្នឹងណា ហូយអ្នកម៉ៅអាមិនខំឲ្យកូនអ្នកឯងនេះហាត់ប្រាពេកទេទោះខំប្រឹងហាត់យ៉ាងណាក៏មិនឈ្នះកូនខ្ញុំដែរចង់អញ្ចឹងឯង ពាក្យចាស់លោកពោលថាកុំឲ្យមើងងាយមេឃកុំឲ្យមើងងាយផ្កាយជួនកាលកូនខ្ញុំនេះអាចយកឈ្នះកូនឯងក៏ថាបានចង់និយាយចឹងណា ម៉ែខ្ញុំមិនជឿតែកូនឯងបដាជ្រះកូនខ្ញុំទេព្រោះថាកូនឯងរៀឡាកត្រេវរ៉េវឡើងដូចខ្មោចចឹងអាដូចខ្មោចចឹងមិនខ្ញុំទេងំពូជឯងនេះមិនដាបដាឈ្នះពូជខ្ញុំផងព្រោះពូជឯងសិតតែពូជចេញបងណា កូនខ្ញុំទួយមានតែវាតាន់ចេញបោកក្រជាងចេញផងមាត់ដែរចង់និយាយចឹងណា មើលគេកាំងកែមើលគេកាំងកែអា អូយម៉ាក់នៅផ្ទះផងតែប៉ុណ្ណេះបានដៃអញហើយអូយមើលណែឡាក់ឈីខ្ជូត អាភ័ អូយម៉ែមកអូយ ភ័ឲ្យធ្វើអីហ្នឹង ខ្ញុំពោះហាត់ប្រានម៉ែ ហាត់ប្រានតែឲ្យហាត់ប្រានពេលឲ្យចឹង បាទម៉ែហាត់ប្រានពេលឲ្យចឹងបើចេញយើងល្អ អើបើថាពេលឲ្យអញ្ចឹងក៏ពេលទៅហើយចឹងមិនស្ពាល់ឲ្យនឹងមាត់ឯងមិនបានក្រហមងអញ្ចឹងហ៎ គឺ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 មុនហ្នឹងខ្ញុំហាត់ប្រានណាម៉ែដល់ពេលហាត់ខ្លាំងពេកទៅវាហត់ដល់ពេលហត់ទៅវាចេញពណ៌ពណ៌ក្រហមចឹងបដ ாய் អាភ័ក្រៅនេះក្រៅនេះគេ គឺគឺគឺផងសង្សារខ្ញុំម៉ែគេទៅយកទៅ អាភ័ឲ្យមានសង្សារ បាទម៉ែមានសង្សារ អើយល្អណាស់កូនម៉ែកំណត់ថាកូនឯងនេះចែកតាពិតកូនឯងមានសង្សារបាទចាំមើលអ្នកខ្មៅថាកូនឯងចេញបងមាត់តាមពិតមានតែកូនវាហ្នឹងឯងចេញបងតា បាទម៉ែអញ្ចឹងខ្ញុំសុំទៅរកហាត់ប្រានសិនណាម៉ែ អើទៅចុះកូន អាភៈអញនឹងយកឈ្នះឲ្យបានអញមិនឲ្យម៉ែឯងមើលងាយគ្រួសារអញទៀតទេ អូយ អាភៈឯងមើលស្អីឯងចង់មើលងាយសាច់ដុំអញមែនទេ អូយ ចំសាច់ដុំឲ្យប៉ុណ្្នឹងដែរមើលឲ្យចង់គ្រួតមិនហើយគិតតែមានសាច់ដុំប៉ុណ្ណាអញមែនបើខ្លាំងចូលមកកុំចាប់ឌឺដល់ អូយម៉ៃថើ ចំអានេះចូលមកមែនមិនយ៉ាអាចចំបបួអញវាយគ្នាមួយថ្ងៃប្រកួតមែនណាអេមិនបានលុកលន់អញចាំអញទ្រាំបាត់អញដាក់ម្ដាយម៉ាំងឥឡូវណា ដាក់មកដាក់អូនមកដាក់អូនមក អានេះឈួតទេដល់អូយ អាសហាថៃនឹងកូន គឺខ្ញុំវាយអាភ័ណ្ឌហ្នឹងម៉ែមុនហ្នឹងវាចាំមកញ៉ៃញ៉ៃមួយខ្ញុំឥឡូវខ្ញុំវាយវាមកដៃដួសខ្ពងបាត់ហើយ អូយអូយម៉ៃក្រាមានវាយគេចឹងអូយ ណែអានេះក្រែងនៅនេះមានតែអញម៉ែអញទេនេះក៏ប្រើតែលុះស្រឡាញ់ម៉ែអញ អាសហាឯងគិតថាវានេះត្រាក់កូនឯងច្រើនជាងមើលវាស្លៀកពាក់អត់ អាវមុខអើយអាចទៅវាយយកក៏មកក្រាញណា អាសហាទៅវិញណាកូន អាចទៅវាយយកឯងក៏មកក្រាញម៉ែមុននឹងខ្ញុំភ័យពេក អើ ម៉ែច្បាយសានឹងជេក ប្តីអើយប្តី ម៉ែជួយម៉ែជួយជួយជួយ ប្តីប្តីប្តីឈប់ប្តី ម៉ែរបស់យកដេញស៊ីស៊ីកូនឯងឈប់ឯងឈប់ឈប់ ប្តីឈប់ឈប់ ឈប់ឯងឈប់ស៊ីស៊ីកូនឯងឯង នេះនេះជួយខ្ញុំនេះអូយអើយមែន នេះនេះកូនឯងអត់ចេះនេះតាមស៊ីស៊ីកូនខ្ញុំ អាភ័ក្រហើយស្អីអញ មានណាម៉ែខ្ញុំធ្វើលេងហ្នឹងខ្ញុំមានជែកណា មែនជេកចុះមុនហ្នឹងឲ្យដេញតាមស៊ីស៊ីណាញ់អាមិនវិញ អញតាមរំខានឯងកុំឲ្យបានហាប់ដល់ឈ្នះអញហ្នឹងប៉ុណ្ណឹងអត់យល់ដែរ មានទេឯងចេះតែនៅមុខម៉ែឯងឯងឯងមិនខាន បានហើយអ្នកម៉ៅកុំមកចាត់ប្រកាន់កូនខ្ញុំកូនខ្ញុំណាប្រុសពេញលក្ខណៈមានតែកូនឯងហ្នឹងឯងជេកហ៎មានអ្នកអាភ័ក្រកូនម៉ែ ចាម៉ែអូយបាត់ម៉ែ អាភ័ក្រតិចទៀតណាកាប់ប៉ិនកូនទៅលេតដាងមកឯង មែនអីម៉ែតាតិចទៀតដឹងហើយតម៉ែទៅយើង អើ អូយស្ដាយអត់ទាន់បាន អាភ័ក្រ បាទម៉ែ មុនណានិយាយថាម៉េច ខ្ញុំថាស្ដាយអត់ទាន់បានបាក់ខ្លាំងជាងហ្នឹងផង អើបានចឹងល្អហើយមកចូលទៅក្នុងផ្ទះ បាទម៉ែហូយមានកតុយយូរដល់ហើយនេះបងវាម្ដងណាកុំតែដល់ដូចចិត្តដែរនេះហ៊ុយ វាភ័ក្រអញមកហើយ ហេមកហើយហើយយូរម៉ែ អូយអញរវល់ការងារណាស់ណាថ្ងៃហើយមកតៃ អញមានកិច្ចការមួយចង់ឲ្យហងឯងនេះជួយ កាត់កាយហ៎និយាយមក គឺអញចង់ឲ្យហងឯងនេះធ្វើសង្សារមួយថ្ងៃ ធ្វើសង្សារមួយថ្ងៃអេមីកាភ័ក្រយើងដូចគ្នាណាចាំតែម៉ាញ់ងាប់មិនកក់ខែផងផ្ទះកាយទេណា អូយធ្វើសង្សារមួយថ្ងៃប្រំភ័យម៉ែអញណាកុំឲ្យម៉ែអញនេះសង្ស័យថាអញនេះជជែក អូអញ្ចឹងតែអីអញនេះខំតភ័យ អើបើអញ្ចឹងមកជួបម៉ែអញម៉ែម៉ែ អាភ័ក្រណាគេដឹង សង្សារខ្ញុំម៉ែអូននិយាយសួរម៉ែបងហ៎ មីងជម្រាបសួរមីងអើល្អឲ្យក្មួយអាភ័ក្រអញស្មានតែអញនិយាយលេងតាមពិតតែយកសង្សារមកលេងម៉ែមានមីនាងហើយមិនដែរកូនមីងគួរឲ្យស្រឡាញ់អត់ចាមានអីមីងមីកាភ័ក្រគួរឲ្យស្រឡាញ់តើគឺអាអាបងគួរឲ្យស្រឡាញ់តើមីងហើយជាភាសាពួកខ្ញុំតណាតណៃតែជាមួយគ្នាទេទៅធ្វើសក់ផាត់មុខធ្វើកញ្ចក់ហ្នឹងតែជាមួយគ្នាទេមីងខ្ញុំចង់បានទេតាអាបងជឿខ្ញុំតែស្រឡាញ់រហូតហ្នឹងមីងអូចឹងទេអីអាភ័ក្រស្អែកដល់ថ្ងៃប្រកួតទេណាហើយកូនឯងសង្ឃឹមប៉ុន្មានភាគរយ គឺសង្ឃឹម80%ម៉ែថាអាចយកឈ្នះវាបាន អើត្រូវតែសង្ឃឹមខ្ពស់អញ្ចឹងកូនព្រោះថាយើងមិនអាចចាញ់វាបានទេយើងត្រូវតែរក្សាតំណែងជើងអាចប្រដាប់ចាំភូមិ ចាម៉ែបាទម៉ែ រៀនកាយដល់រឹងមាំមួយនេះត្រៀមខ្លួនរួចជាស្រេចអូត្រៀមខ្លួនរួចជាស្រេច អើ អាសខាកូនប្រឹងឡើងត្រូវតែយកឈ្នះវាបានម៉ែសង្ឃឹមលើកូនហើយណា មានអាភ័ក្រកូនឯងក៏ដូចគ្នាត្រូវស៊ូស៊ូព្រោះវាឲ្យបាន ចាម៉ែបាទម៉ែ មានអាភ័ក្រត្រូវស៊ូស៊ូអញគ្រប់គ្រងខាងของឯងមកចាប់ដើមប្រកួតកាប់ប្រកួតមានថ្មីទឹកឲ្យមានអញ្ញាកដាលទេណាគេអ្នកដួលអ្នកអ្នកចាញ់ចាប់ដើមប្រកួត អាសខាតូស៊ូ អា